Chân khơi chân màu đi tụt đang cái gặp cái lưng thơ mạnh bao mà nên là bực tăng cái tôi nét mơ khơi khói đá bù mà nữ mơ trời đó bồn tăng đi và sâu thơ cả hot hot lú ấy mà bù cái tết mà nữ vì là u là hồ sẽ đây đâu mẹ score không ngoặt miệng bực trong đảo về say thơ mẹ chân tôi chân màu đi tụt đang cái gặp cái lưng thơ mạnh bao mà nên là bực tăng cái tôi nét mơ khơi khói đá bù mà nữ mơ trời đó bồn tăng đi. Hello, xin chào mọi người, nhưng mà thì đàn sĩ ngày đang đánh như mình là mày thay muối do mọi nào khi mời tới đây đã xây dựng mình đấyคือมีชื่อว่า Black Toys xây dựngมันนี้อย่าปีกมันโปรมันเนี่ยได้มีชื่อว่า Jiro ได้บานการเมาส์ในขนมครัวซานันจ่าให้มีสมรรถภาพพิเศษมุ้ยอันนี้ใหญ่ในตัวแกประสายจะต้องชื่อมันหนึ่งสัตว์เซมบ้านชื่อมันในขณะนู้นกับมันชื่อสังครูชื่อว่าระบาดสัตว์ชมาขมังมือบ้าได้ชื่อประเภทสัตว์วิญญาณมุ้ยได้โปรเป็นแต่ได้ทำมาโปรขมังได้เก๋คืออาชโมเวทาโมโนโนเกให้ในบ้านชุบชื่อมันหนึ่งเรื่องอากาศแค่กระตรบ้านสลับแต่แบบนี้สัตว์ชมากับบ้านนู้กับบ้านและบ้านในชื่อว่าระบาดคลุ้นรู้เหมือนโจคนในชื่อมันรู้เรื่องการระบาดตัวไอ้ประบาดยังแต่บ้านตัวไอ้โปเก้การกำลังคลั่งเหมือนกันอายุชนี้แต่การปรับปรุงสภาพแบบเซมบ้านแทนเตียนพองมันตายปนเนาะโปเก้กับบารูในชื่อมันนี้หนักนองรู้เรื่องการแต่มวยหนึ่งจับประดามันต่อดำน้ำส่งเร่งชื่อมันหนึ่งนี้ต่อเรื่องตื่นจังหวะเจอหนึ่งแทนดำน้ำชื่อว่าระบาดโปเก้หนึ่งตื่นชื่อแบบแน่ตรัสลองการชื่อมันเรือไว้คล้ายตรัสบุชมชื่อมันในสภาพแบบไว้คล้ายนู้มีแต่ดำเรือยังตรัสแต่ตามนั้นในใส่เรื่องมันในต่างออกนี้ใส่เรื่องมันจับดำชั่วโมงหนึ่งคอมเมนต์สตีมกรมแต่ยังกับบางเคยได้ในขณะนู้คอมเมนต์ตัวไอ้ประบาดยังพอได้ได้แค่เป็นชั่วโมงทาจิโร่ขณะเป็นมนุษย์ได้ซึ่งกับบางเคยแทนโปเก้หากเบอร์ดีจิมันเซอร์จอสำรองคะแนนนูเต้ก็จับดำเนี่ยดีดองดำลางสำเร็จแต่การคะแนนตัววันตัวเมาขณะเป็นนูได้ได้เนี่ยมันตระเนี่ยบองทำระบาดเกมมันเนี้ยบองมาลงหนึ่งเยอะได้มัดแต่การเกยตายมาดองก็ปันท้ายกระตุ้นบานเกยพอดหนึ่งวิบอกวันเพลียมชั่วโมงในจำเนียนในขนมเนียมจีนนันจาระบาดเกยเคยจังในเคระบาเวียคือมันในสเกมตัวเต้กับบ้านโจวีประหารมาการเก็บบันทามเตียดแต่โดยดีมันดังจังถ่ายในขนมเนียมเจนันจ้าตรำสมบัติปัวจ่อจ้าปนี้ไอ้มันจะได้กูระบาเกนูเต้ปัวเวียก็ตระวันเกวียที่แหละตะกรุบเนี่ยเนื้อได้ตลับแต่วันจะมาคลังแมนเต้นรูปีนูโมเช่นกับบ้านดังแท้มูลค่าในเกวีที่นี่จมูกหนึ่งกรองบอลทองออกมาไม่นั่งก็เดินสายแต่จังช่วยแต่การสัชมาเหมือนกับบ้างจังไงสัชมาโมเดลกับบ้านตัวการออกก่อนมาการเกย์ให้ก็มันเพลย์ปรับแต่การเกย์พงได้ถ้าเอาประหยัดคลุนจึงมั่วหน้าปัวอาจารย์ต่างเอาดูเมื่อแต่การโปเก้คือปัจจุบันมาการในครั้งหน้าจังไงโปเก้คือมันดอลแรงเงยสรุนไล่มันได้แต่มาเป็นมันยืมไวเป็นนั่งสวากรมจินเน็ตในยัยจับเก้กับบ้านเรียนแต่การสัตว์ต่างเอาดูหนึ่งได้จะใช้ไปตีนีบาดเตอร์ในเป็นบรรดาเตวิ้งก็เติร์บ้านลูกตาระบาเกสได้เป็นตัวคลังเหมือนกันจมูกหนึ่งเรื่องมันนี่ก็เกิดจากเก้พระในสมรรถภาพนันจ่าได้ก็บางเรียนนั่งเจอแต่ไว้ตอบคะแนนนู้เต้เวียเมื่อเธอได้คอมเมนต์ตำแหน่งไม่เต้จึงให้กับบางบทเรียนแต่การเก้มาดองให้มาดองเทียดถ้าห้ามได้คาดย้อนในสมรรถภาพระบาเก้แต่ตัวบ้านได้หล่อเต้หนึ่งไว้ตอบคะแนนตัวเส้นมายืนดังเทียดนู้anh đang tập trai mà ngay để vậy chắp các bạn đạo dân đã xem lại môi tranh một để chỉ game mà đó mình sao tốc bị đồn ta bằng hai nhà kê bàn khơi thằng đồn ta là bảo kê ca bị muốn miên kê mùa đừng kê tình dục không khu bàn nào đâu chẳng ấy ở miền lên sai á nè ơi khi mình đây có một chẳng bao kê đâu rồi đai trai mà bao kê nâng cái tha kê chưa mình rồi đá nước đai chó nè đai lại khai ở sốt chóm anh ấy mơ nghe đọ đai cặp về chơi mai môi mới ôi ta anh lên mình tè nè vậy lên gió lên đánh cặp mình tè là cái tì mình nâng ọt nãy cái áo thay dớ nó ơi là bôi mà ngay đẹp trong tè làng mình ngay phải mang thơ say đây là bôi là mồi quạt nè à là Jiro chụp nước miền Trung chẳng ai đẹp trong tè rồi bôi bật bật ôi hai complete mà Trung phó nè phim nâng sát tình châm rồi bảo kê muối các bạn hot sinh đam rồi kê đừng mangรับแต่การ Jiro ได้เลยนั่งไม่เรื่องอ่ะซาไนเก็บบ้านไปแต่คืนชมักมาเหมือนว่าได้กำปงแต่เดจะสลับในขนมปริมุกันไล่เมื่อแต่การสเปียร์บาเวียคือเพื่อเจรระบบทนคลั่งเหมือนเดิมจะให้ปริญญาล่างบ้านเหมือนตอนเป็นโนเต้เวียประกาศจะสลับในยัยจับเก็บกับบ้านปริญญารถสมดาแต่การปริมนูหนึ่งบ้านจุ่มปฏิจจสมุนชมักมาเมนูเปิดแมนหายึงกับบ้านดังเดียแทชมักมาเหมือนบ้านนี้คือจิตสเปียร์เวียงเงินนังเองได้ชิมุ้ยในเครื่องจำนำโบโมโนโนเกได้เกอาชิโมเวทา Black Star of the Doom หรือมวยก่อนเนี่ยเล็บตระบะเปรอะตัดขมังเพลิมๆดูได้สำเร็จเด็กบางเงินมุ้ยกับบางในใหญ่ล่างโนน่าเห็นได้ยังไปดำเนินขมันพร้อมเนี่ยนี่เกี่ยวกับปัจจัยเห็นเป็นแมนได้เห็นด้านในสภาพขมันเงินโดยจีเยื้องเอากรอกล่างเวียประให้จะถึงไงซอยระบาดเกย์เมื่อเดิมในใหญ่จับกับบ้านนั่งคลุมมาไว้ในกันหลายมุมเซนเตียดได้ชื่อบรรทุกระบาดตัวไประบาดเย็นนังเองเพลิมดูได้เกี่ยวกับบ้านย้อนในจำนวนมือชั้นไอ้มาการเวียดำใบเวียเสียใจนั่งสำราญสกับสกอร์ก็โปรยแต่เมื่อแต่การเวียคือปัจจัยสลายสลังคลั่งแมนเต้นให้แต่บ้านเคยท้ายวิมันซีในจำนวนระบาดคลุนในบ้านไอ้แบบนี้กับบ้านซูนอมแต่การเวียถ้าตาวิมันชมัวไอให้มาปีหน้าหาไรบ้านจะรอระบบคนแบบนี้
ลือจังได้วิหารบาร์ดิชมันจอสไลต์ตอบจังมวนึงเกนูเต้ก็บ้านนี่สับเฮ้ยอะไรมันนี่ไม่ต้องดูชื่อหลงไม่เต้ก็ถ่ายยินสไลต์จังมวนึงไอ้อายุเลอไว้ได้เยอะในยัยมันเต้พลิมนั่งก็สลังกันคลั่งมันแดนแต่บ้านดังแท้ตัวประบายยังที่สลับโยนเอาไว้ได้เกณฑ์ในยัยท่านแต่งอาสไลต์ตอบมาไว้มันท่านเตียนพองเคยจังได้ก็บ้าปริญญาปรดปวนใจปีเกยอย่างเลื่อนแต่พูดในกราวแต่บ้านทวายตัวประบายยังปะบาคลั่งมันแดนคำเปร่งจมตัดจมตรงนำใบเหมือนลงเกยไอใจปีกราวហើយក្រៅពីបានសង្កេតមើលអស់ពេលយ៉ាងយូរដែលបានដឹងថាគេគឺត្រឹមតែជាមនុស្សគ្មានសមត្ថភាពអ្វីក្រៅពីនិយាយជាមួយនឹងសត្វបានហ្នឹងគេក៏បានសម្រេចចិត្តចេញពីក្រោមក្រែមកវិញក៏ព្រោះតែបានដឹងហើយថាតួឯប្ររបស់យើងគ្មានអ្វីបង្កជាផលប៉ះពាល់ក៏ដូចជាគ្រោះថ្នាក់មកកាន់គេនោះទេដបាត់នេះដែរគឺថាពឺយកញ៉ាំតែម្ដងដោយសារតែអត់ឃ្លានយូរណាស់មកហើយក្រៅពីបានញ៉ាំចាយដែរហ្នឹងគេក៏បានប្រាប់ទៅកាន់តួឯប្ររបស់យើងឲ្យបានដឹងដែលថាគេមិនមែនជាសត្វធម្មតានោះទេគេគឺជាសភាវៈមួយនៅក្នុងព្រៃនិទានដែលមានធម្មពលនិងអំណាចខ្លាំងក្លាអស្ចារ្យដែលត្រូវមនុស្សគ្រប់គ្នាឲ្យឈ្មោះថា Mononoke ឈ្មោះរបស់គេនោះគឺ Rago មួយនៅក្នុងចំណោមសត្វដែលមានឥទ្ធិពលទាំងអស់នៅក្នុងព្រៃនិទានសេរីក៏បានកាត់ទៅក្នុងព្រៃវិញម្ដងដែលយើងក៏បានឃើញថាមានវត្តមានរបស់ក្មេងស្រីម្នាក់ដែលកំពុងតែតាមដាននៅសភាវៈចម្លែកមួយនេះនាងគឺបានស្វែងរកយូរណាស់មកហើយរួចក៏បានឃើញដានវានៅក្នុងព្រៃមួយនេះដែលសង្កេតឃើញនៅឈាមដែលបានប្រឡាក់ត្រង់ចំណុចដែល Rago ឬមួយក៏ឆ្មាខ្មៅមួយនោះបានសន្លប់នឹងឯងចឹងហើយនេះគឺប្រកាសចរិយថាសភាវៈមួយនេះប្រកាសជានៅក្បែរនេះមិនខានដែលបាននេះក៏បានរៀបការប្រាប់ទៅកាន់គ្នារបស់នាងឲ្យបានដឹងនិងបន្ថែមការស៊ើបអង្កេតបន្ថែមទៀតកលែងមកកាន់តួប្ររបស់យើងឯវិញឥឡូវហ្នឹងគេកំពុងតែយកចិត្តទុកដាក់មើលថែទៅកាន់ឆ្មាខ្មៅដែលគេបានជួយមនុស្សដល់ខ្លាំងមែនតែនប្រៀបបីដូចជាឆ្កែរបស់គេអញ្ចឹងលឺចឹងដែរគឺពិតជាបានធ្វើឲ្យវាខឹងខ្លាំងមែនតែននៅម្នាក់មកយកគេប្រៀបធៀបជាមួយនឹងសត្វឆ្កែអីណាអានេះចាំត្រូវនេះតែមិនអីទេមើលទៅដូចស្រួលដែរហ្នឹងចឹងហើយទ្រាំឲ្យគេងូតទឹកឲ្យសិនទៅរួចនៅពេលដែលយប់ស្ងាត់បានមកដល់គេក៏បានចាក់ចេញទៅក៏ប៉ុន្តែមុនពេលចាក់ចេញក៏ឆ្លៀតផ្ដាំប្រាប់ទៅកាន់គេផងដែរថាខ្លួនគឺជំពាក់គុណរបស់គេមួយចឹងហើយនៅថ្ងៃណាមួយខ្លួនប្រកាសជាសងគេវិញនិយាយចប់ក៏បានចាក់ចេញទៅតែចង់ចាក់ចេញទៅទាំងបែបនេះមែនទេយើងមិនទាន់អស់ល្ងយទេនេះតែញ៉ាំឡើងពីពេលណាហើយដល់បានជាយើងមិនដឹងសោះអញ្ចឹងលឺចឹងដែរតួឯប្ររបស់យើងក៏បានប្រាប់ថាគ្មានអ្វីធំដុំទេវាគ្រាន់តែជាជំនាញមួយនៅក្នុងជំនាញបោកប្រាស់របស់គេប៉ុណ្ណោះចឹងហើយកុំសង្ឃឹមថានឹងចាក់ចេញពីគេបានស្រួលនោះជាមិនឲ្យឯងតែស្លាប់នោះទេនិយាយទៅតួឯប្ររបស់យើងគឺបានហ្នឹងហើយថាប្រសិនបើគេចាក់ចេញពីទីនេះប្រកាសជាត្រូវស្លាប់មិនខានក៏ព្រោះតែពីពេលដែលគេរកឃើញវានៅក្នុងព្រៃមួយហ្នឹងវាគឺត្រូវរបួសធ្ងន់ខ្លាំងមែនតើដោយសារតែរងនៃការវាយប្រហារចេញអំពីសភាវៈអ្វីមួយយ៉ាងចឹងហើយប្រសិនបើគេចាក់ចេញទៅទាំងបែបនេះសភាវៈមួយនោះប្រកាសជាសម្លាប់វាជាមិនខានហើយការជួយរបស់គេប្រកាសជាប្រែក្លាយទៅជាអាសាបង់លឺចឹងដែរគឺបច្ចុប្បន្នធ្វើឲ្យគេខឹងខ្លាំងមែនតើនេះអញគ្រាន់តែជាមនុស្សធម្មតាទេកុំមកចង់បង្រៀនយើងឲ្យសោះនិយាយមិនទាន់ចប់ស្រួលប៉ុណ្ណឹងក៏ស្រែកតែមានបរិម្នាក់ក៏បានដើរមកដល់ទីនេះដែលគោលដៅរបស់គេគឺជា Rago នឹងឯងឃើញចឹងដែរតើប្រុសរបស់យើងស្រឡាញ់កាំងបន្តិចរួចក៏បាននិយាយទៅកាន់គេថាតើឯងចូលមកកាន់ទីនេះបានដល់របៀបណាផ្ទះរបស់យើងគឺមិនស្វាគមន៍មនុស្សប្លែកមុខនោះទេឆាប់ចេញពីទីនេះភ្លាមទៅនិយាយចប់គេក៏បានតបមកវិញមិនឯនោះទេមនុស្សលោកយើងមិនរំខានឯងយូរនោះទេតែមួយផ្លែប៉ុណ្ណោះរឿងរ៉ាវនឹងត្រូវបញ្ចប់និយាយរួចក៏បានបញ្ចេញនូវដៃរបស់ខ្លួនដែលជាទម្រង់សភាវៈអ្វីមួយផ្សេងទៀតបើការវាយប្រហារទៅកាន់ឆ្មាខ្មៅរបស់យើងយកតែម្ដងឃើញចឹងដែរតួឯប្ររបស់យើងគឺបានដឹងហើយថាអ្វីដែលឆ្មាខ្មៅមួយនោះបាននិយាយកន្លងមកមិនមែនជារឿងលេងសើចនោះទេវាគឺសុទ្ធសឹងតែជាការពិតទាំងអស់ពិភពលោកមួយនេះមានរឿងអាចកំបាំងដែលគេមិនបានដឹងច្រើនខ្លាំងណាស់គិតបណ្ដាតក់ស្លុតបណ្ដារន្ធត់ចិត្តខ្លាំងមែនតើណាអ្វីដែលគេបានឃើញមុននេះក្លែងមកកាន់លបងឆ្មារបស់យើងឯវិញឥឡូវហ្នឹងគេគឺបានរត់ចូលមកកាន់ព្រៃជ្រៅហើយក៏ប៉ុន្តែអបិស័យមនុស្សនៅតែព្យាយាមដេញតាមគេមកដល់ទីនេះទៀតមិនព្រមដោះលែងគេឲ្យទៅណាងាយនោះឡើយជាមួយនឹងគ្នាលបងឆ្មារបស់យើងក៏បានគិតក្នុងចិត្តថាខ្លួននៅពេលនេះគឺមិនមែនជាដៃគូរបស់គេនោះទេកម្លាំងរបស់គេគឺទៅតែស្ដារឡើងបានមួយភាគប៉ុណ្ណោះតែគេគឺបាននឹងច្បាស់ណាស់ថាម្នាក់នេះគឺចង់បាននូវធម៌ពលរបស់យើងដើម្បីបង្កើននូវសមត្ថភាពរបស់គេចឹងហើយយើងគឺមិនអាចការសម័យរបស់ឯមួយនេះបានសម្រេចនោះឡើយនិយាយរួចក៏បំរុនបើការវាយប្រហារដ៏ធំមួយស្លាប់ជាមួយនឹងគ្នាតែម្ដងក៏ប៉ុន្តែភ្លាមនោះតួឯប្ររបស់យើងក៏បានបង្ហាញខ្លួនឡើងនៅចំកណ្ដាលមុខរបស់ពួកគេនិងបានបំបែកនឹងការវាយប្រហារមួយនេះកាត់ចំដៃរបស់វាដែលបានធ្វើឲ្យវារងរបួសធ្ងន់ខ្លាំងមែនទែនឃើញចឹងដែរគេគឺពិតជាភ្ញាក់ផ្អើលខ្លាំងណាស់ជាមួយនឹងក្មេងប្រុសម្នាក់នេះមនុស្សលោកមានអ្វីដែលគួរឲ្យចាប់អារម្មណ៍ច្រើនដែរតើនិយាយចប់ក៏បានបំផ្លាញខ្លួនទៅជាទម្រង់ពេញលេញដែលជាសភាវៈមួយគឺពិតជាគួរឲ្យខ្លាចខ្លាំងមែនទែនមានរបស់វាគឺពិតជាធំខ្លាំងណាស់
ឃើញចឹងលោកមកឆ្មាខ្មែររបស់យើងក៏បានប្រាប់ឲ្យគេឆាប់ប្រញាប់ចាក់ចេញពីទីនេះភ្លាមវាមិនមែនជារឿងដែលគេអាចទប់ទល់បាននោះទេឬបាននេះតួឯប្ររបស់យើងក៏បានញញឹមបន្តិចមួយដែលឯរបស់គេឡើងគេមិនខ្លាចនោះទេត្រៀមខ្លួនរួចជាស្រេចនៅក្នុងការប្រយុទ្ធរួចទៅហើយបើជ្រុលជាជួយទៅហើយយើងគឺនឹងជួយដល់ទីបញ្ចប់យើងគឺមិនឲ្យការជួយរបស់យើងប្រែក្លាយទៅជាអាសាបាំងដោយបែបនេះនោះឡើយនិយាយចប់ក៏បានស្ទូវឹងប្រើស្និតដេញចារបស់ខ្លួនកាត់ចេញពីការវាយប្រហាររបស់វាព្រោះនឹងចាក់វាពីក្រោយខ្នងក៏ប៉ុន្តែជាតិខ្លាំងណាស់ឯងគិតថាឯងជាណាត្រឹមសមត្ថភាពប៉ុណ្នេះចង់យកឈ្នះយើងវាគឺនៅស្ទើរខ្លាំងណាស់តែបើទោះបីជាបានសិននៅក្នុងសភាពបែបនេះក៏ដោយនៅក្នុងនាមជានិនចាគេមិនអាចស្លាប់នៅក្នុងសភាពបែបនេះបាននោះទេនៅដង្ហើមចុងក្រោយរបស់គេក៏បានប្រើប្រាស់នូវស្និតរបស់ខ្លួនមួយយករត់ខ្លួនចេញពីដៃរបស់វារួចក៏បានធ្លាក់ទៅនឹងដីស្លាប់បាត់ទៅការស្លាប់មួយនេះក៏អាចចាត់ទុកបានថាជាមោទនភាពរបស់គេមួយផងដែរនៅក្នុងនាមជានិនចាតស៊ូដល់ដង្ហើមចុងក្រោយដែលមិនស្លាប់ទាំងអាក្រក់មើលខ្លាំងពេកនោះឃើញបែបនេះរបស់ឆ្មាខ្មៅរ៉ាហ្គូរបស់យើងក៏បានដើរសម្ដៅមួយទៅកាន់សាកសពរបស់តួឯកប្ររបស់យើងរួចក៏បាននិយាយទៅកាន់គេថាហេតុអីបានជាឯងល្ងងបែបនេះពួកយើងគឺទើបតែបានស្គាល់គ្នាបន្តិចប៉ុណ្ណោះហើយបានជាហ៊ានប្រថុយជីវិតជួយសង្គ្រោះគេបែបនេះអាល់អិតឯងគឺពិតជាល្ងងខ្លាំងពេកហើយនិយាយចប់ក៏បានកលេសទៅកាន់អបិស័យមនុស្សក្រោមខ្សែភ្នែកគឺពិតជាខឹងខ្លាំងមែនទែនភ្លាមក៏បានសម្រេចចិត្តដ៏ធំមួយដែលបានលះបង់នៅខ្លួនប្រាណរបស់ខ្លួនរួមបញ្ចូលទៅក្នុងខ្លួនរបស់ក្មេងប្រុសម្នាក់នេះដើម្បីបដូរជាមួយនឹងជីវិតរបស់គេត្រឡប់មកវិញនឹងបាននិយាយនៅពាក្យចុងក្រោយថាខ្ញុំគឺបានជំពាក់នៅជីវិតរបស់ឯងមួយអញ្ចឹងហើយនៅពេលនេះខ្ញុំគឺនឹងសងទៅកាន់ឯងវិញនិយាយចប់គេក៏បានរលាយចូលទៅក្នុងខ្លួនរបស់ក្មេងប្រុសម្នាក់នោះបាត់ទៅឃើញចឹងដែរអបិស័យមួយនោះគឺពិតជាខឹងខ្លាំងមែនទែននេះគេគឺបានខំប្រឹងយូរខ្លាំងមែនទែនតម្រាំតែរងចាំនៅថ្ងៃមួយនេះបានមកដល់កម្លាំងមួយនេះត្រូវតែជារបស់យើងឯងមិនអាចឲ្យនៅកម្លាំងមួយនេះទៅកាន់មនុស្សធម្មតាដូចជាគេបាននោះទេឈប់ភ្លាមរ៉ាហ្គូក៏ប៉ុន្តែមើលទៅដូចជាហួសពេកបាត់ទៅហើយការរួមបញ្ចូលក៏ត្រូវបានសម្រេចការរួមបញ្ចូលមួយនេះគឺពិតជាបង្កឲ្យកើតមាននៅបាតុភូតធំខ្លាំងមែនទែននៅតំបន់ជុំវិញព្រៃមួយនេះដែលបានធ្វើឲ្យនារីម្នាក់ដែលយើងបានឃើញមួយនេះក៏បានដឹងអំពីរឿងមួយនេះដូចគ្នាចឹងហើយពួកគេក៏បានប្រញាប់ប្រញាល់ក៏ហៅគ្នាស្ទុះមកកាន់ទីនេះយ៉ាងលឿនជាមួយនឹងគ្នាតួប្ររបស់យើងក៏បានដឹងខ្លួនពីស្លាប់ត្រឡប់មកវិញគេគឺពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនជាមួយនឹងទស្សនវិជ្ជានៅជុំវិញខ្លួនរបស់គេនេះដែលគេមិនដឹងនោះទេថាមានរឿងអីកើតឡើងហើយបានជាគេស្ថិតនៅក្នុងសភាពបែបនេះក៏ប៉ុន្តែគ្មានពេលគិតច្រើនទៀតនោះទេភ្លាមនោះរបស់ឆ្មាខ្មៅដែលនៅក្នុងខ្លួនរបស់គេក៏បានប្រាប់ឲ្យគេប្រយ័ត្នព្យាយាមផ្ដោតលើការប្រកួតហើយយកឈ្នះទៅកាន់អបិស័យមួយនេះជាមុនសិនរឿងដែលនៅសល់គេគឺនឹងបញ្ជូននៅពេលក្រោយភ្លាមទៅដែរការវាយប្រហារដ៏ធំមួយក៏បានសម្ដៅមកកាន់គេក៏ប៉ុន្តែតួឯករបស់យើងក៏អាចកិច្ចចេញពីការវាយប្រហារមួយនេះបានយ៉ាងងាយជាមួយនឹងសមត្ថភាពថ្មីដែលគេទើបតែនឹងទទួលបានដែលវាគឺពិតជាបានធ្វើឲ្យកម្លាំងរបស់គេកើនឡើងខ្លាំងមែនទែនចឹងហើយមិនចាំយូរក៏បានប្រើប្រាស់នៅកម្លាំងរបស់ខ្លួនទាំងអស់បញ្ចេញនៅការវាយប្រហារដ៏ធំមួយបើការវាយប្រហារទៅកាន់បិសាចមួយនោះពេញមួយទំហឹងមួយដៃនេះដែរគឺបានធ្វើឲ្យវាដេកស្លាប់នៅនឹងកន្លែងរួចពីការវាយប្រហារមនុស្សមកមិនទាន់តែបានចាប់អារម្មណ៍អីផងហ្នឹងក៏ស្រាប់តែក្មេងស្រីដែលយើងបានឃើញមនុស្សក៏បានបង្ហាញខ្លួនឡើងនៅពីក្រៅខ្នងរបស់គេព្រមជាមួយនឹងកំបិតដែលបានភ្ជង់នៅករបស់គេរួចជាស្រេចបាត់ទៅហើយឃើញចឹងដែរគេក៏ស្រឡាញ់ការបន្តិចមិនបានបញ្ចេញនៅសកម្មភាពអ្វីនោះទេរួចក៏បានសួរទៅកាន់នាងថាតើនាងគឺជានរណាហើយបានជាធ្វើបែបនេះមកកាន់គេរួចបន្តិចក្រោយមកក្រុមរបស់គេក៏បានបង្ហាញខ្លួនចេញមកនិងបានប្រាប់ទៅកាន់គេថាពួកគេគឺជាស្ថាប័នមួយដែលបានរករកទៅកាន់សភាវៈខ្មៅឬមួយក៏រឿងដែលអាចកំបាំងដូចជាអ្វីដែលគេបានឃើញនឹងឯងចឹងហើយក៏បានសុំឲ្យគេសហការជាមួយនឹងខ្លួនតែពួកយើងគឺនឹងសុំការអនុញ្ញាតចាប់ខ្លួនរបស់ឯងទៅឃុំឃាំងជាមុនសិនរងចាំការស៊ើបអង្កេតនៅពេលក្រោយឬបែបនេះគេក៏បំរុងនឹងតវ៉ាប្រកែកមិនយល់ស្របនោះទេក៏ប៉ុន្តែភ្លាមនោះក៏ត្រូវបានគេវាយឲ្យសន្លប់បាត់ទៅ